ឬរឿងស្នេហ៍ខ្ញុំស្នេហ៍នេះមហាធំក្នុងរឿងជីវិតមិនមែនជាល្បែងទេជាស្នេហ៍ពិតតែខំកាន់ចិនកាន់ទាំងអាឡ័យនាងគឺចំរៀងសំនៀងក្លោតសក្នុងចិនទុកខាងមិនវាចាស្ដីបើសិនជាស្លាប់ក៏ស្លាប់ក្នុងនេះរឿងស្នេហ៍ទាំងចិត្តទាំង